Bismillahirrahmanirrahim. Alhamdulillah. Alhamdulillahilladzi hadana ila siratin mustaqim. Siratal ladzina an'amta 'alaihim ghairil maghdubi 'alaihim waladdallin. Wa asyhadu an la ilaha illallah wahdahu la syarika lah. Wa asyhadu anna Muhammadan 'abduhu wa rasuluh. Allahumma salli ala Muhammad wa ala alihi wa ashabihi wa man tabi'ahum bi ihsan ila yaumiddin amma ba'. Assalamualaikum warahmatullahi taala wabarakatuh. បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនរបស់យើងពាក់ព័ន្ធនឹងការសម្បះយ៉ាងយំអាត់នៅថ្ងៃនេះគឺលើកលើកយកអំពីការសម្បះយ៉ាងសុណាត់នៅក្នុងថ្ងៃយំអាត់មានន័យថាតើសម្បះយ៉ាងមុនយំអាត់សុណាត់មុនយំអាត់នេះមានដែរឬក៏អត់ហើយចុះសម្បះយ៉ាងសុណាត់រវ៉ាទីបខាងក្រោយហ្វរឌូយំអាត់សម្បះយ៉ាងយំអាត់ហើយនេះមានឬក៏អត់នេះគឺជាមាសអាឡាស់ដែលយើងលើកយកនៅក្នុងមេរៀនរបស់យើងថ្ងៃនេះចឹងតើតទៅនឹងបញ្ហានេះគឺយើងមានការខិលាប់គ្នាដោយដែលយើងឃើញថាភាពជាក់ស្ដែងនៃការប្រតិបត្តិរបស់បងប្អូនឥស្លាមរបស់យើងមួយចំនួននៅតំបន់ខ្លះគឺគាត់នៅធ្វើសម្បះយ៉ាងសុណាត់មុនហ្វរឌូយុមអាត់មានន័យថាគេហៅថាសម្បះយ៉ាងសុណាត់កបលីយ៉ាគឺមុនសម្បះយ៉ាងយុមអាត់ឲ្យចូលសម្បះយ៉ាងយុមអាត់បកទូហើយគឺគាត់សម្បះយ៉ាងសុណាត់2រកាត់នៀតថាសម្បះយ៉ាងសុណាត់មុនសម្បះយ៉ាងយុមអាត់2រកាត់ចាត់ទុកដូចជាសម្បះយ៉ាងសុណាត់កបលីយ៉ាដោយយល់ទៅឃើញថាសម្បះយ៉ាងស៊ូហូតគឺមានសុណាត់មុនយើងដឹងហើយសុណាត់រវ៉ាទីបសម្បះយ៉ាងសុហូតគឺមានមុន4ក្រោយមកគឺ2សម្បះយ៉ាងហើយបានមាន2ទៀតអញ្ចឹងគាត់គិតថាសម្បះយ៉ាងយំអាត់នេះដូចសម្បះយ៉ាងសុហូតដែរគឺមានមុនហើយនឹងមានក្រោយតែអ្វីដែលយើងធ្វើអ៊ីបាដាត់នេះដោយដែលយើងបានរំលឹកគ្នាហើយថាអ្នកដែលជាអ្នកធ្វើអ៊ីបាដាត់ឲ្យយើងមើលគឺនប៊ីយើងមូហាម៉ាឌុនសុលសាឡាំហើយប្រសិនបើយើងជាអ៊ុម៉ាត់មូហាម៉ាត់យើងទទួលយកអ៊ីបាដាត់ពីនប៊ីមូហាម៉ាត់ត្រូវតែមើលទង្វើរបស់លោកបន្ទាប់ពីលោកមកគឺសាហាបាត់របស់លោករ៉ាឌីយ៉ាឡោះអានុមអាយម៉ៃតើពួកគេមានសម្បះយ៉ាងយំអាត់នេះគឺមានសម្បះយ៉ាងសុណាត់មុនសម្បះយ៉ាងយំអាត់ដោយដែលគេធ្លាប់សម្បះយ៉ាងមុនសម្បះយ៉ាងសុហូតដែរឬក៏អត់ពីព្រោះសម្បះយ៉ាងសុហូតនៅពីលោកធ្វើមុនហើយនៅពីលោកធ្វើខាងក្រោយគឺអត់មានអ្នកណាមួយបដិសេធពុំមានដលិលបញ្ជាក់ប្រាប់អញ្ចឹងយើងដាក់ចំណុចត្រង់ថារ៉ាល់អ៊ីបាដាត់ដែលមានបញ្ជាក់ពីរ៉ាស៊ូលឡោះសុឡាមធ្វើចាស់អានឹងដឹងថាមិនចេះខុសទេព្រោះអល់ឡោះប្រាប់ឲ្យយើងតាមនប៊ីយើងមូហាម៉ាត់សុសឡាំដោយឡែកតទៅនឹងថ្ងៃយុម៉ាត់នេះយើងមើលធាតុដើមនៃការសម្បះយ៉ាងយុម៉ាត់សម័យនប៊ីយើងមូហាម៉ាឌុនសុសឡាំគឺអាហ្សានគឺមានតែម្ដងទេតែក្រោយមកគឺសម័យអូស្មានរ៉ាឌីយ៉ាឡោះអានដែលជាខលីហ្វាទី3បានលោកបន្ថែមអាហ្សានមួយទៀតឲ្យមាន2ដងមានន័យថាមុនចូលវកទូនឹងគឺមានអាហ្សានមួយរហូតដល់អ៊ូឡាម៉ាខ្លះបានលើកឡើងថាអាហ្សានរបស់គាត់ដែលគាត់បង្កើតសម័យអូស្មាននេះគឺមិនមែនអាហ្សាននៅក្នុងមស្ជីដទេអ្នកខ្លះថាអាហ្សាននៅទីផ្សារដោយសារអីដោយសារដើម្បីឲ្យមនុស្សនឹងដឹងថាថ្ងៃនេះជាថ្ងៃយុម៉ាត់ពីព្រោះយើងដឹងហើយជាភាពជាក់ស្ដែងក្រោយពីនប៊ីយើងវ៉ាហ្វាត់ទៅគឺអ៊ីម៉ានរបស់មនុស្សនឹងខ្សោយហើយទីផ្សារនឹងវាច្រើនដល់ទីផ្សារនឹងវាច្រើនវាធ្វើឲ្យមនុស្សលក់ដូរនៅទីផ្សារនឹងជួនកាលភ្លេចថ្ងៃយុម៉ាត់បើមិនភ្លេចទេក៏ជាការពន្យាពេលពន្យារហូតដល់ពាក្យនឹងម៉ៅយំអាត់ឬក៏ពេលខ្លះយើងឃើញជាក់ស្ដែងសម័យរបស់យើងនេះណាខតីបសូត្រចប់ហើយខុតបាហើយទី1ហើយបានអ្នកខ្លះបានមកដល់ដោយសារគាត់រវល់ទៅអីទៅយ៉ាងទៅដល់សម័យនប៊ីយើងក៏យ៉ាងដែរ
វាថយណាថាទីផ្សារក៏វាកើនហើយអ៊ីម៉ានរបស់បុគ្គលខ្លះគឺថយព្រោះយើងឃើញថាជាក់ស្ដែងសម័យនៃពីយើងមូហាម៉ាត់សាឡាមសាបាត់របស់លោកគឺរហូតដល់ដុតជគៀងមករងចាំសម្ភះយ៉ាងយប់អាចមានន័យថាសម្យ៉ាងសពុះហើយគាត់ដុតទៀនដុតអីមកដើម្បីមកយូសុបទី1អញ្ចឹងមានន័យថាគេគិតពីពេលវេលារបស់គេនេះគឺមានតម្លៃច្បាស់ដល់ពេលឃ្លាតពីរ៉ាស៊ូលឡោះសាឡាមរហូតដល់សម័យអូស្មានយើងដឹងហើយសម័យអូស្មានចូលក្នុងរង្វង់20ឆ្នាំហើយក្រោយពីនប៊ីវ៉ាហ្វាត់ទៅអញ្ចឹងមានន័យថាអ៊ីម៉ានខ្សោយដល់អញ្ចឹងអូស្មានឃើញដូច្នេះដែលជាភាពឆ្លាតវាងវៃរបស់ខាលីហ្វារបស់ថ្នាក់ដឹកនាំគឺលោកបង្កើតអាហ្សានមួយទៀតប៉ុន្តែអាហ្សាននេះគឺមុនចូលដល់សម្ភះយ៉ាងវត្តសម្ភះយ៉ាងជំនាន់ដល់ចូលគេថានៅខ្លះរហូតដល់រាប់ម៉ោងមុននោះណាអត់ម៉ោងមុនដើម្បីអីដើម្បីថាឲ្យប្រកាសឲ្យដឹងថានេះជាថ្ងៃជំនាន់ដើម្បីឲ្យមនុស្សនោះត្រៀមអញ្ចឹងមានន័យថាសម័យនប៊ីយើងមូហាម៉ាត់សាឡាមអាហ្សានគឺមានតែមួយទេអញ្ចឹងពេលណាគឺពេលដែលនប៊ីដល់វត្តគឺលោកចេញពីផ្ទះរបស់លោកយើងដឹងហើយថា member Masjid Nabawi យើងជាប់ជាមួយនឹងផ្ទះរបស់លោកគឺគៀកគ្នាអ្នកដែលទៅធ្វើហជីអលហាំឌុលឡាគឺមេតកបានឃើញជាពិសេសតកតគឺបានឃើញច្បាស់ថាប្រឡោះទ្វារផ្ទះនៅពីយើងមូហាម៉ាត់សាឡាមនឹងគឺចេញមក member នឹងគៀកអញ្ចឹងកន្លែងនេះចន្លោះនេះឲ្យឈ្មោះថារ៉ោដោះរ៉ោដោះមានរ៉ោដោះទលយ៉ាណាដែលនៅពីថានេះណាជាសួនច្បារមួយអញ្ចឹងនៅពីបាទលោកចេញពីផ្ទះរបស់លោកមកឲ្យទៅដល់មកលោកចេញផ្ទះរបស់លោកមកគឺឡើងលើ member តែម្ដងពេលនេះចាប់ដាក់ Amazon ឲ្យសូត្រខត់ខុនបាទតែម្ដងអត់មានពេលសម្រាប់យ៉ាងសុណាទេហើយដែលជាពិសេសគឺលោកមិនបានប្រាហើយសអត់មានអ្នកណាមួយថាឃើញនៅនប៊ីយើងមហោសសាឡាមដល់ម៉ោងហើយគឺនៅសម្រាប់សុណាត់ពីរកាតកបលីយ៉ាស់មុនគឺអត់មានទេគាត់មានទេនេះគឺអ្វីដែលឧលាម៉ាបានលើកឡើងថាអ្នកដែលថាអត់មានគឺចំណុចនឹងឯងដែលយើងមិនអាចថាគិតទៅលើថាសម្រាប់សុហូតគឺមានកបលីយ៉ាស់អញ្ចឹងសម្រាប់យ៉ាងខ្ញុំអត់មានកបលីយ៉ាស់ដែរគឺមិនមានហើយទេបច្ចៈឬក៏ទង្វើរបស់រ៉ស៊ូលុលឡោះសសាឡាមលោកបច្ចៈនោះទេអញ្ចឹងនេះគឺជាបញ្ហាមួយថាសុណាត់នៅមុនសម្រាប់យ៉ាងខ្ញុំអត់ឲ្យឈ្មោះថាសុណាត់កបលីយ៉ាស់នេះគឺគ្មានទេតែឧលាម៉ាបានលើកឡើងត្រង់ចំណុចនេះថាប្រសិនបើបុគ្គលនឹងគាត់មកពីផ្ទះមកគាត់មកសម្រាប់យ៉ាងសុណាត់សុណាត់នៅមស្ជិតណាដូចសម្រាប់តាហ៊ីយ៉ាទុលមស្ជិតទៅឬក៏សុណាត់ផ្សេងផ្សេងណាមួយដែលឧលាម៉ាបានលើកឡើងនៅសុណាត់មុតឡុកសុណាត់ទូទៅដែលវាមិនមែនជាសុណាត់កបលីយ៉ាស់នៅសម្រាប់ចូលរបស់ទូជាមួយទេនោះឧលាម៉ាថានឹងធ្វើបានអត់បញ្ហាទេណាមកដល់ក៏សម្យ៉ាងសុណាត់ពេលខ្លះណាខ្លះក៏សម្យ៉ាងយកទឹកសម្បីយ៉ាងក៏មានសម្បីយ៉ាងសុណាត់ទឹកសម្បីយ៉ាងឬក៏សុណាត់អីផ្សេងផ្សេងទៅអានេះគឺអត់ខុសទេតែត្រង់ថាសម្បីយ៉ាងសុណាត់កបលីយ៉ាស់អត់មានទេនៅថ្ងៃយុម្អាតនេះគឺជាបញ្ហាទី1បញ្ហាទី2ក្រោយពីសម្បីយ៉ាងយុម្អាតហើយមានន័យថាសុណាត់រវ៉ាទីបសម្រាប់សម្បីយ៉ាងយុម្អាតនេះគឺក្រោយពីសម្បីយ៉ាងយុម្អាតហើយគឺមាន2រកាត់មាន4រកាត់មានរហូតដល់6រកាត់ក៏មានដែរអញ្ចឹងយើងមើលទៅលើថាព្រមមានហេតុនេះរ៉ាស៊ូលសាឡាមលោកបញ្ជាក់នេះគឺជាសម្ដីឬក៏ជាការលើកឡើងរបស់អ៊ូឡាម៉ាក៏ដូចជាសាហាបរបស់លោកដែលជាទង្វើនោះណាអញ្ចឹងមានន័យថានប៊ីយើងមូហាម៉ាត់សាឡាមលោកយើងតាមហេតុថានប៊ីសាឡាមអ៊ីសាសាល់ឡាហាឌូគុំយុមអាតានហ្វាល់យូសាល់លីបាដាហាអារបារកាអាតិននប៊ីបានមានប្រសាសន៍ថាអ្នកណាហើយដែលសម្បះយ៉ាងយុមអាតហើយបើសិនជាវាចង់សម្បះយ៉ាងក្រោយយុម្អាតគឺវាសម្បះយ៉ាង4រកាត់នេះលោកបានបញ្ជាក់ដូចនេះឯងវ៉ាហ្វីរីវ៉ាយាហើយរីវ៉ាយាផ្សេងទៀតថាម៉ង្កាណាមីងគុំមូសាលីយ៉ានបាដលយុម្អាតហ្វាល់យូសាលីអរបាអាននប៊ីបាននិយាយនៅក្នុងប្រសាសន៍នៃតដែលរីវ៉ាយាផ្សេងថាបុគ្គលណាហើយក្នុងចំណោមពួកអ្នកដែលជាអ្នកសម្បះយ៉ាងនោះណាបើសិននេះគាត់ចង់សម្បះយ៉ាងក្រោយពីយុម្អាតសូមឲ្យគាត់សម្បះយ៉ាង4រកាត់នេះគឺជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សល្លល្លោះអាឡៃហិសសាឡាម
ដោយឡែកតើថាសម្រាប់យ៉ាងពីរកាត់ហ្នឹងគឺទង្វើរបស់រ៉ាស៊ូលឡោះសាឡាំបានថាកាណារ៉ាស៊ូលឡោះសាឡាំយូសលលីបាដលយុំអាទីរកអតៃមានន័យថានប៊ីសសាឡាំគឺលោកសម្រាប់យ៉ាងក្រោយវកទូយុំអាត់នេះគឺសម្រាប់យ៉ាងសុណាត់ពីរកាត់ចឹងហើយនេះគឺមានបញ្ជាក់ច្រើននៃវយ័តដែលដូចគ្នាជាពិសេសគឺស្ទីអេសះរ៉ាឌីយ៉ាឡោះអានហាដែលជាគ្រួសាររបស់គាត់គាត់សង្កេតឃើញនប៊ីលោកធ្វើដូចគ្នាឯងចឹងយើងមើលដែលឡៃសៃខុលអ៊ីស្លាមអ៊ីប៊្នុតៃមៀះគាត់គុំហាឌីសទាំងអស់នេះគាត់បញ្ជាក់ប្រាប់ថាបើសិនជាបុគ្គលណាហើយដែលចង់សម្រេចយ៉ាងនៅក្នុងមសិទ្ធបើសុំសម្រេចយ៉ាងយប់អាចហើយសម្រេចយ៉ាងក្នុងមសិទ្ធឲ្យហើយសម្រាប់សុណាត់ក្រោយឲ្យហើយណាគាត់ថាគួរសម្រេចយ៉ាង4ដកាត់តែផ្ទុយទៅវិញប្រសិនបើបុគ្គលនឹងសម្រេចយ៉ាងយប់អាចហើយគាត់ទៅផ្ទះហើយគាត់ចង់សម្រេចយ៉ាងសុណាត់សម្រេចយ៉ាងតែ2ដកាត់បានហើយនេះជាទង្វើរបស់រ៉ាស៊ូលឡោះសល្លាល្លាហ៍សាឡាមអញ្ចឹងជាការមួយល្អយើងប្រតិបត្តិតាមទង្វើទាំងអស់នេះប៉ុន្តែអ្វីដែលយើងធ្លាប់ឃើញថាបងប្អូនរបស់យើងដែលជាអ្នកដែលមូលាហ្សិមដែលយើងយកទុកដាក់នឹងការសម្រេចយ៉ាងសុណាត់ក្រោយពីយប់អាចនេះគឺភាគច្រើនសម្រេចយ៉ាងតែ2ដកាត់ក្រោយយប់អាចតែយើងអាចធ្វើ4សុណាត់របីអាចធ្វើដល់4អញ្ចឹងយើងអាចពេលខ្លះយើងធ្វើ2ពេលខ្លះយើងធ្វើ4ទៅប៉ុន្តែ2រកាត់ឲ្យសាឡាម2រកាត់ឲ្យសាឡាមដោយឡែកបើសម្រេចយ៉ាងនៅផ្ទះសម្រេចយ៉ាងតែ2តែ2រកាត់ទេប៉ុន្តែហេតុអីបានជាភាកច្រើននៃអ្នកដែលមកសម្រេចយ៉ាងជ្រើសរើសយកការសម្រេចយ៉ាងសុណាត់យមអាននេះក្រោយពីសម្រេចយ៉ាងយមអានតែម្ដងដោយសារតែពេលដែលទៅផ្ទះហ្នឹងអត់សូវបានសម្រេចយ៉ាងយមអានទេជួនកាលវល់ដើរពីមេសិតទៅសិរះអ្នកនេះសិរះនោះនោះវាជាទម្លាប់របស់អ៊ីស្លាមត្រូវការសិរះគ្នាទៅវិញទៅមកជួនកាលហូបតែនេះទៅហូបតែវាភ្លេចសម្រេចយ៉ាងហើយពេលខ្លះរយៈពេលយូរទៅខូចទឹកសម្រាប់យ៉ាងដល់ទៅដល់ផ្ទះខ្ជិលអត់សម្រាប់យ៉ាងទេទេអញ្ចឹងអ្វីដែលយើងធ្វើជាប្រចាំរបស់យើងដែលយើងឃើញថាសម្រាប់យ៉ាងក្រោយសម្រាប់យើងចំអាត់នេះគឺមានសុណាត់នេះគឺបងប្អូនរបស់យើងដែលយើងធ្វើនេះគឺមិនខុសទេប៉ុន្តែទាមទារឲ្យយើងស្វែងយល់បន្តទៀតធម្មតាអ៊ីលមូរបស់យើងនេះទាំងអស់គ្នាគឺអ៊ីលមូររបស់យើងទាំងអស់គ្នានេះគឺវាមិននៅលើក្នុងចិត្តរបស់យើងទេមានន័យថាវាភ្លេចអញ្ចឹងវានៅសភៅវានៅឯកសារអញ្ចឹងទាមទារឲ្យសួរគ្នាទៅវិញទៅមករំលឹកគ្នាមិនដោយពីអ៊ុលម៉ាចំនួនមុនដែលអ៊ីលមូរបស់គាត់គឺស្ថិតនៅក្នុងចិត្តរបស់គាត់ចងចាំឲ្យមានខ្វះចំណុចណាមួយទេនេះគឺជាកតដររឡោះដែលយើងអាគិតសម្បាននេះខ្សោយណាមិនបានដោយអ្នកដែលមុនដែលគាត់គ្រូជាគ្រូតាជាគ្រូអីរបស់យើងទាំងអស់គ្នានេះគឺស្ថិតតែជាអ្នកដែលបន្សល់ទុកនៅអ៊ីលមូរចេញពីដួងចិត្តពេញជីវិតចិត្តថ្លើមនៅការចងចាំរបស់គាត់ទាំងអស់ណាចិត្តរបស់គាត់ទាំងអស់ដូច្នេះចំណុចនេះហើយជាចំណុចមួយដែលយើងមិនគួរមានការប្រកាន់គ្នាទេប៉ុន្តែអ្វីដែលយើងល្អត្រឹមត្រូវនោះយើងវិលទៅមើលច្បាប់ទាំងអស់គ្នានៅវិលទៅមើលច្បាប់អ្វីដែលមានពីរ៉ាស៊ូលឡោះសាឡាមធ្វើបន្ទាប់ពីរ៉ាស៊ូលឡោះមកគឺមានតើខលីហ្វាទាំង4ឬក៏សាហាបាត់របស់លោកឬបន្ទាប់មកតើបៃនតើបីតើបៃនឬក៏អ៊ុលម៉ាមូតាបារ៉ះអ៊ុលម៉ាដែលគេចាត់ទុកជាអ៊ុលម៉ាដែលយកតាមធាតដើមនៃច្បាប់យកមកអនុវត្តនោះឲ្យតែមានហើយពួកកាណាគាត់ថាមានឬក៏គាត់ធ្វើប្រកាសជាមានចំណុចយោងដែលអាចយកជាគោលការណ៍បានហើយទាំងប្រសិនបើចំណុចយោងទាំងឡាយណាហើយដែលយើងអាចយកបានយើងដឹងហើយថាចំណុចយោងសំខាន់របស់យើងគឺអល់កុរអានបន្ទាប់មកសុនណាស់នប៊ីយើងមូហាម៉ាឌុនសឡាមឲ្យតែមានបច្ចៈប្រាប់នៅក្នុងសុនណាស់ដែលត្រឹមត្រូវយើងប្រតិបត្តិចាស់ណាជៀសវាងការដែលយើងប្រកាន់គ្នាឬក៏នាំឲ្យមានការបែកបាក់អ៊ីស្លាមពួកអ៊ីស្លាមកាលណាយើងបែកបាក់គ្នាវាមិនមែនជាអ្វីដែលអល់ឡោះចង់បានទេពីព្រោះអល់ឡោះបង្កើតមានអល់កុរអានជាប្រភពតែមួយម្ចាស់តែមួយមានរ៉ាស៊ូលតែមួយរឿងអីដែលអ៊ុម៉ាត់មូហាម៉ាត់បែកនេះរហូតដល់73ក្រុមនោះដោយសារម្នាក់មិនព្រមនាំគ្នាទៅមើលគោលច្បាប់ដើមដែលជាប្រភពដែលយើងត្រូវអនុវត្តតាម
ចឹងយើងសូមព្រះអល់ឡោះស៊ុបហានតាឡាអល់ឡោះទទួលយកអ៊ីបាដាតរបស់យើងហើយសូមព្រះអល់ឡោះថែរក្សាពុំមួយអ៊ីស្លាមក៏មិនមានការបាយបាក់គ្នាសូមអល់ឡោះចងអល់បង្ហាញមកយើងទាំងអស់គ្នានៅផ្លូវដ៏ត្រង់ត្រូវហើយដល់វ៉ាសូលានប៊ីជីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីជីម៉ៃនអស្សាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាឡាវ៉ាបារកាតូ